បាទមិត្តភ័ក្តិរួមអាជីពក៏ដូចជាមិត្តភ័ក្តិរួមក្លឹប Real Madrid ឥឡូវនេះក្លាយទៅជាសត្រូវចំរើជាដែរបាទមួយគឺនៅខាង Brazil បាទហើយមួយទៀតគឺនៅខាងបារាំងបាទសម្រាប់ fan fan របស់ Real Madrid ថ្ងៃនេះដឹងថាពិបាកចិត្តហើយព្រោះអីបាទ Vinicius Junior ឬក៏អាម៉ៅរបស់យើងហ្នឹងគឺខាង Brazil បាទដែលយប់នេះទៅប៉ះគ្នាជាមួយនឹង Kylian Mbappe ដែលនៅខាងបារាំងឥឡូវទៅគ្រប់ត្រូលមួយណាបាទបើសម្រាប់ admin ដូចជាស្រឡាញ់ខាងបារាំងបន្តិចបាទបើ Brazil ក្បាច់គេល្អច្រើនបាទស្ដាច់បាល់ទាត់ស្ដាច់អីគេមកពី Brazil ច្រើនគឺរបៀបថាល្អញ៉ាស់ប៉ុន្តែបារាំងគឺខាងរត់លឿនហើយកីឡាករបារាំងបារាំងមកពី Liverpool មកពី Man City បាទមកពី Bayern Munich គឺកីឡាករគឺពេញសាច់មែនទែនសម្រាប់ការប្រកួត friendly នៅរាត្រីនេះបាទម៉ោង3ទៀតភ្លឺពេញសាច់ពេញលេហើយគូយប់នេះបាទហើយអ្វីដែលសំខាន់បំផុតនោះគឺ Real Madrid អាចបំបែកគេថាថាកតកម្មមួយហើយគឺឲ្យគេថាសមាជិករួមក្រុមឬកូនក្រុមដែលនៅក្នុងក្លឹបហ្នឹងក្លាយទៅជាសត្រូវជាមួយគ្នាក្នុងគេថាវាលស្មៅឬក៏សង្គ្រាមវាលស្មៅលំដាប់ពិភពលោកគូនេះគឺខ្លាំងប៉ះខ្លាំងបាទឥឡូវបងប្អូនអាចចូលរួម comment លេងជាមួយនឹង admin បន្តិចមើលថាស្រឡាញ់នឹងគ្រប់ត្រូលមួយណាបាទ Brazil ឬក៏បារាំងបើសម្រាប់ admin ធ្ងន់ទៅលើបារាំងយប់នេះដឹងតែបារាំងបើសម្រាប់ admin ណាអាចចូលរួមជាមួយនឹង admin បានទាំងអស់គ្នាបាទកុំភ្លេច link នៅពីក្រោម profile ចូលចិត្តវីដេអូកុំភ្លេច admin BM Sport បាទជាភ្នាក់ងាររបស់គោខ្មែរដែលផ្ដល់ព័ត៌មានលម្អិតតាក់ទងពីកីឡានិងបាល់ទាត់ច្បាស់ច្បាស់បាទសូមអរគុណច្រើន។